សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីវិធីធ្វើជ្រក់ស្វាយងាយៗដែលមានរសជាតិឆ្ងាញ់និងស្រួយល្អចំពោះស្វាយដែលយើងត្រូវយកមកជ្រក់នោះគឺយើងអាចជ្រើសរើសយកស្វាយណាដែលនៅខ្ចីល្អហើយយើងអាចចិតសំបកចេញឬមិនចិតសំបកចេញក៏បានដែរបន្ទាប់មកទៀតចិតជាចំណិតតូចៗបែបនេះរួចលាងទឹកឲ្យស្អាតបន្ទាប់មកទៀតគឺយើងត្រូវដាំទឹកឲ្យពុះរួចចាក់ស្វាយរបស់យើងចូលហើយទុកវារយៈពេលប្រហែលជា3ទៅ4នាទីទើបស្រង់វាចេញបន្ទាប់មកគឺយើងអាចលាងស្វាយនឹងជាមួយនឹងទឹកត្រជាក់រួចដាក់ទឹកកកចូលដើម្បីត្រាំរយៈពេលប្រហែលជា10ទៅ15នាទីទើបស្រង់វាចេញអូខេអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំនឹងធ្វើការលាយគ្រឿងដាក់ក្នុងស្វាយរបស់យើងហើយជាដំបូងនោះគឺខ្ញុំប្រើអំបិលហើយបន្តមកទៀតគឺប៊ីចេងហើយនឹងមួយទៀតនោះគឺស្ករសហើយស្ករសនេះគឺប្រើរៀងច្រើនបន្តិចព្រោះស្វាយមានរសជាតិជូរដូច្នេះខ្ញុំប្រើស្កររៀងច្រើនបន្តិចហើយជាបន្តទៀតនោះគឺខ្ញុំមានខ្ទឹមសនិងម្ទេសស្រស់ក៏ដូចជាម្ទេសជ្រក់ចិញ្ច្រាំផងដែរបាទហើយបន្ទាប់ពីធ្វើការលាយគ្រឿងជាមួយស្វាយរបស់យើងបានសព្វហើយគឺយើងអាចដួសវាដាក់ក្នុងកែវរួចដាក់ក្នុងទូទឹកកកប្រើរយៈពេលត្រឹមតែមួយយប់ប៉ុណ្ណោះគឺយើងអាចញ៉ាំជ្រក់ស្វាយរបស់យើងបានហើយបាទនិយាយពីរសជាតិវិញគឺស្រួយឆ្ងាញ់តែម្ដង